ជម្រាបសួរបងប្អូនថ្ងៃនេះនាំមកបាយកមកចេញក្រៅបន្តិចដោយសារខ្លាចវា stress តែពិតសាយបើសិនជាយើងបានសារវាចេញក្រៅជិះវាល្អណាស់បងប្អូននៅតែក្នុងកន្លែងវាពេកវា stress ចឹងនាំវាចេញមកក្រៅប៉ុន្តែនាំមកគឺនាំមកតែម្ដងមួយទេព្រោះតែនាំមកច្រើនដេញចាប់មិនតាន់ទេបងប្អូនតែមួយនេះបើសិនជាវាចង់រត់ក៏យើងដេញចាប់មិនតាន់ដែរតែគាត់ថាអន្សាយយើងចំចេះយើងវាអត់ទៅណាទេវានៅក្បែរក្បែរយើងនេះវាក៏ហ៊ានចេញទៅឆ្ងាយពីយើងដែរបងប្អូនចឹងហើយក៏នាំមកវាមកសាកភ្លក់ស្មៅនៅក្រៅម្ដងហើយអន្សាយខ្ញុំនេះវាជាប្រភេទអន្សាយឈ្មោលសាយបាចឹងយើងអត់សូវបារម្ភពីរឿងការស៊ីស្មៅរបស់វាទេវាស៊ីស្មៅអីក៏ស៊ីទៅវាភ្លក់អីក៏ភ្លក់ទៅប៉ុន្តែបើអន្សាយមេដែលកំពុងបបៅដោះកូនយើងអាចចេះតែយកមកបានទេព្រោះស្មៅខ្លះមិនប្រកាសថាវាស៊ីទៅឲ្យតែសត្វវាស៊ីគឺសិតតែល្អសម្រាប់សុខភាពរបស់វាទេវាមិនខុសអីពីមនុស្សឯមនុស្សមិនប្រកាសថារបស់ដែលយើងញ៉ាំកើតសិតតែល្អសម្រាប់សុខភាពរបស់យើងទេអន្សាយអីក៏ដូចគ្នាបងប្អូនចឹងហើយនៅពេលដែលឲ្យវាស៊ីអឺបើមេមេបបៅដោះកូនយើងត្រូវប្រយ័ត្នព្រោះតែកាលណាវាស៊ីបន្លែខុសឬស្មៅដែលខុសចឹងវានឹងបញ្ហាដល់កូនរបស់វារាកឬក៏អីចឹងទៅវាអាចកូនរបស់វាងាប់អីចឹងទៅតែបើអន្សាយឈ្មោលយើងអត់សូវបារម្ភពីរឿងនឹងប៉ុន្មានទេបងប្អូនវាស៊ីអីក៏ស៊ីទៅហើយម្យ៉ាងអឺបាខ្ញុំនេះគឺដាក់វាដាច់ដឡែកចឹងវាអត់ជាបញ្ហាទេបើមេខ្ញុំអត់ហ៊ានទេបងប្អូនមេឲ្យស៊ីតែស្មៅណាដែលយើងសង្កេតឃើញថាដាក់ទៅវាល្អទឹកដោះវាមានគ្រប់គ្រាន់វាអត់សូវមានបញ្ហាអញ្ចឹងយើងឲ្យមេស៊ីប៉ុន្តែបើឈ្មោលនេះដូចបងប្អូនឃើញអញ្ចឹងប្រឡែងមកវាស៊ីអីក៏ស៊ីទៅអញ្ចឹងបងប្អូនអឺពពួកនេះមួយទៀតគឺវាស៊ីសឹងគ្រប់ដូចនៅខាងខ្ញុំសម្បូរម្រះព្រៅអញ្ចឹងអាបាបាខ្ញុំនេះគឺស៊ីម្រះព្រៅអូអេមឆ្ងាញ់ទំនងជាមួយនាំបងប្អូនទៅឲ្យមើលវាស៊ីម្រះព្រៅបន្តិចចេញមកក្រៅអត់ដឹងមិនទេដូចវាអត់ស៊ីម្រះព្រៅ ហើយវាមានឃើញស្មៅអីផ្សេងផ្សេងណាជាមួយប៉ះពេលវាប៉ះម្រះព្រៅមួយមកស៊ីអត់ស៊ីអត់អឺម្រះព្រៅបងប្អូនបើថាយកទៅក្នុងទ្រុងវាស៊ីវិញមិនបាច់ថ្លៃទេឃើញវាស៊ីមកតែដល់ពេលចេញមកក្រៅចេះដឹងមិនបានវាអត់ស៊ីហើយវាកំពុងតែសប្បាយជាមួយនឹងស៊ីស្មៅអីផ្សេងហ្នឹងបងប្អូនវីដេអូនោះក្រចង់បង្ហាញបងប្អូនពីផ្សាយប៉ុណ្្នឹងបងប្អូនអរគុណច្រើន។